ច្បាប់100%ក្រោយត្រិនផល្លាចោតថាជាចោលពេលនេះពូចោតឆ្លើយនឹងចូលបំភ្លឺនៅកងរាជអាវុធហត្ថដែលលើកឡើងបែបនេះតែម្ដងបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះអ្នកនាងត្រិនផល្លាបានប៉ណ្ដឹងប្តីរបស់ខ្លួនពាក់ព័ន្ធជាមួយនឹងការប្រព្រឹត្តអំពើហិង្សាដែលបង្កឲ្យនាងពុតជាមានការឈឺផ្សាយយ៉ាងខ្លាំងនិងមិនត្រឹមតែប៉ុណ្ណោះការប្រព្រឹត្តអំពើហិង្សាអំពីសំណាក់ពូចោតធ្វើឲ្យនាងមានការឈឺចាប់ នឹងសម្ដែងនឹងការមិនពេញចិត្តរហូតមកទល់នឹងពេលនេះអេដមីនជិញចោតដែលគេស្គាល់ថាជាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមមានឈ្មោះបោះសម្លេងម្នាក់ហើយក៏ជាអ្នកអត្ថាធិប្បាយបាល់ទាត់ដែលទើបតែចេញពីកន្លែងឆ្លើយបំភ្លឺនៅមន្ត្រីកងរាជអាវុធហត្ថក្រុងលោកបានបញ្ជាក់ហើយថារឿងនេះគឺមិនមានអ្វីវែងឆ្ងាយទេតាមការពិតមិនដោយអ្វីដែលលោកចောက်បានលើកឡើងឡើយ បើយោងទៅតាមការបញ្ជារបស់អ្នកនាងត្រិនផល្លានាងជាដើមបណ្ដឹងនាងចង់ទៅមិនទៅគឺជារឿងរបស់នាងពីព្រោះថានៅពេលដែលកងរាជអាវុធហត្ថក៏ហៅលៀបចោតគឺលោកចោតត្រូវឆ្លើយបំភ្លឺហើយអាវុធហត្ថមិនក៏ហៅនាងក៏ជារឿងមួយផ្សេងប៉ុន្តែរឿងនេះបន្តពីសម្របសម្រួលមិនត្រូវរៅគ្នាឥឡូវនេះបានបញ្ជូនបន្តហើយហើយរឿងបញ្ជូនបន្ត គឺអ្នកនាងត្រិនផល្លានឹងមិនលែងដៃត្រឹមនេះទេពីព្រោះថាការប្រព្រឹត្តអំពើហិង្សានេះច្រើនលើច្រើនសាររហូតដល់ថ្នាក់ទ្រាំលែងបានទៅហើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតកាលពីពេលកន្លងទៅភារកិច្ចពូចោះធ្លាប់បានបង្ហោះនិងបង្ហាញអំពីស្វាមីជើងល្អរបស់ខ្លួន ដែលកំពុងតែសុំអង្វរយ៉ាងខ្លាំងនៅក្នុងនោះផងដែរនាងក៏ធ្លាប់ជាប់ផ្សារនេះជាមួយនឹងការសុំទោសការពីពេលនោះហើយចាំក្រោយពេលដែលប៉ូលីសនាំចូលទៅដោះស្រាយគ្នាចាំនាងធ្វើការបកស្រាយបន្ថែមពេលពួនជាមួយនឹងបញ្ហានេះនាងក៏ធ្លាប់ប្រកាសឲ្យប៉ូលីសចាប់ខ្លួនប្តីយ៉ាងណាក៏ដោយគេក៏ឃើញរូបបង្ហោះជាបន្តបន្ទាប់តែម្នាក់ម្នាក់ឯង ខុសពីមុនដោយសារបង្ហោះលើកនេះអ្នកនាងផល្លាបានបង្ហោះជាការខឹងសម្បាចំណែកលោកចောက်វិញគឺឌឺដងឡងសម្ដីយ៉ាងក្រាស់ក្រែលជាពិសេសដោយជាការលើកឡើងថាចៅបងជាចៅលួចចិននិងមិនត្រឹមតែប៉ុណ្ណោះអង្វរក៏ប្រពន្ធថាឲ្យឈប់ឡាយទៀតទៅបើឡាយលុបដដែលឡាយធ្វើអីរកពេលដេកពួនខ្លះទៅនៅពេលថ្មីថ្មីនេះការបង្ហោះសាររបស់ពូចោបានបន្ថែមទៀតថា ចៅបងជាចៅលួចចិត្តធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនចូលខមមិនប្រងព្រៀនជាក់ស្ដែងសម្រាប់ការបកស្រាយច្បាស់លាស់លោកចောက်នៅក្នុងថ្ងៃទី2ខែកក្កដាក៏បង្ហោះសារថាជាចៅបងជាចៅលួចចិត្តសារជាថ្មីនិងមិនត្រឹមតែប៉ុណ្ណោះពូចောက်ក៏បានលើកឡើងថាគឺខ្លួននឹងបានរួចផុតអំពីកញ្ញាំនៃផ្លូវច្បាប់ហើយ ជាពិសេសស្របពេលដែលខ្លួនឯងបានលើកឡើងបែបនេះអ្នកនាងត្រិនផល្លាបានអះអាងថាមិនរួចខ្លួនទេពីព្រោះថារឿងនេះបានបញ្ជូនទៅកាន់តុលាការហើយដើម្បីចាត់ចែងតាមផ្លូវច្បាប់ហើយនាងក៏មិនលើកឡើងនឹងចិត្តទន់ដូចពីមុនទៀតដែរនៅពេលនេះនាងកាចចិត្តធ្ងន់និងចិត្តរឹងអត់លើកឡើងទៀតឡើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា